សូមណែនាំបងប្អូននៅទីតាំងឃ្លាំងពីរកន្លែងត្រូវការលក់បន្ទាន់មែនតើបងប្អូនណាបាទហើយឃ្លាំងនេះដែរគឺស្ថិតនៅលើផ្លូវព្រៃសរខណ្ឌដង្កោក្រុងភ្នំពេញតែម្ដងបងប្អូនបាទហើយឃ្លាំងនេះដែរទីមួយគឺយើងមានទំហំរហូតដល់10ម៉ែត្រកូនអយនឹង70ម៉ែត្រនៅក្នុងប្លង់រឹងទី2គឺយើងមានទទឹង15ម៉ែត្រកូនអយនឹង50ម៉ែត្របងប្អូនណាបាទហើយបើនិយាយពីផ្លូវរបស់យើងវិញគឺនៅលើផ្លូវ ធំតែម្ដងបងប្អូនផ្លូវធំតែម្ដងហើយចរន្តក៏ល្អដែរបងប្អូនណាបាទផ្លូវគឺយើងមានទាំងនៅខាងមុខក៏មានផ្លូវនៅខាងក្រោយក៏មានដែរបងប្អូនណាអញ្ចឹងបងប្អូនអាចប្រើទាំងខាងមុខប្រើទាំងខាងក្រោយអញ្ចឹងងាយស្រួលក្នុងការប្រើប្រាស់មែនទែនហើយគឺល្អទេគឺសម្រាប់បងប្អូនដែលចង់ប្រកបអាជីវកម្មផ្សេងផ្សេងៗបងប្អូនណាបាទសម្រាប់ព័ត៌មានផ្សេងផ្សេងៗសូមទំនាក់ទំនងមកខ្ញុំបាទឥឡូវនេះបានសូមណែនាំបងប្អូននៅទីតាំងឃ្លាំងពីរកន្លែងត្រូវការលក់បន្ទាន់មែនទែនបងប្អូនណាបាទហើយឃ្លាំងនេះដែរគឺស្ថិតនៅលើផ្លូវព្រៃសរខណ្ឌដង្កោក្រុងភ្នំពេញតែម្ដងបងប្អូនបាទហើយឃ្លាំងនេះដែរទីមួយគឺយើងមានទំហំរហូតដល់10ម៉ែត្រកូនអយនឹង70ម៉ែត្រនៅក្នុងប្លង់រឹងទី2គឺយើងមានទទឹង15ម៉ែត្រកូនអយនឹង50ម៉ែត្របងប្អូនណាបាទហើយបើនិយាយពីផ្លូវរបស់យើងវិញគឺនៅលើផ្លូវ ធំតែម្ដងបងប្អូនផ្លូវធំតែម្ដងហើយចរន្តក៏ល្អដែរបងប្អូនណាបាទផ្លូវគឺយើងមានទាំងនៅខាងមុខក៏មានផ្លូវនៅខាងក្រោយក៏មានដែរបងប្អូនណាអញ្ចឹងបងប្អូនអាចប្រើទាំងខាងមុខប្រើទាំងខាងក្រោយអញ្ចឹងងាយស្រួលក្នុងការប្រើប្រាស់មែនទែនហើយគឺល្អទេគឺសម្រាប់បងប្អូនដែល